តែ microphone អ្វីដែលគេនិយមក្នុងការប្រើប្រាស់នៅតាមបន្ទប់ KTV ក៏ដូចជាតាមបន្ទប់អង្គប្រជុំផ្សេងៗដែលវាមានភាពពិរោះជាង microphone ដែលយើងកំពុងធ្វើការប្រើប្រាស់ប្រចាំថ្ងៃជួបគ្នាជាថ្មីជាមួយខ្ញុំបានបារ៉ាពីវីដេអូ review ទៅលើផលិតផលរបស់ក្រុមហ៊ុន Newstarនេះគឺជា microphone wireless professional dynamic series របស់ក្រុមហ៊ុន Newstar model 002ដែលវាអាចចាប់នៅសំឡេងច្រៀងរបស់លោកអ្នកទាំងអស់គ្នាឲ្យកាន់តែមានភាពពិរោះនិងមិនមានសំឡេងរំខានដែលវាមិនធ្វើឲ្យការច្រៀងឬការធ្វើបទបង្ហាញផ្សេងៗរបស់លោកអ្នកទាំងអស់គ្នាជួបនៅបញ្ហាថែមទាំងធន់នឹងការប្រើប្រាស់ប្រចាំថ្ងៃថែមទៀតផងសម្រាប់ microphone wireless មួយនេះវាគឺជាប្រភេទ microphone dynamic series ដែលវាស័ក្តិសមក្នុងការប្រើប្រាស់នៅតាមបណ្ដា KTV បន្ទប់អង្គប្រជុំ Family KTV ឬសម្រាប់ធ្វើការច្រៀងលេងកម្សាន្តនៅតាមកម្មវិធីតូចធំមួយចំនួនផ្សេងៗទៀតផងដែរគឺថាវាគឺជាប្រភេទ microphone ដែលអាចស្រូបនៅសំឡេងច្រៀងរបស់លោកអ្នកបានធ្ងន់ល្អធ្វើឲ្យសំឡេងរបស់លោកអ្នកដែលបញ្ចេញចេញមកមានភាពពិរោះនិងមិនមានសំឡេងកង់រំខាននោះឡើយហើយវាអាចធ្វើការចាប់នៅសំឡេងច្រៀងរបស់លោកអ្នកទាំងអស់គ្នាបានរយៈចម្ងាយរហូតដល់ទៅ50ម៉ែត្រឯណោះនិងធន់នឹងការប៉ះទង្គិចផ្សេងៗទៀតផងដែរសម្រាប់ microphone មួយនេះវាមានភ្ជាប់មកជាមួយនឹងដុំ server ចំនួន1ផងដែរដោយនៅលើដុំនោះវាមានបំពាក់មកជាមួយនឹងរុនសម្រាប់ធ្វើការតភ្ជាប់ទៅកាន់ microphone ដទៃទៀតដែលជាប្រភេទ analog ប្រើប្រាស់ខ្សែសម្រាប់ធ្វើការតភ្ជាប់និងរុន mic សម្រាប់ធ្វើការតភ្ជាប់ទៅកាន់ម៉ាស៊ីនបាសឬក៏ម៉ាស៊ីន ampli ផ្សេងៗនិងរុនសម្រាប់ធ្វើការដោតថាមពលភ្លើងរបស់វាជាមួយនឹងថាមពលភ្លើង DV18V និងចុងក្រោយគឺជាអង្តែនសម្រាប់ធ្វើការចាប់នៅរលកសំឡេងនិយាយឬសំឡេងច្រៀងរបស់លោកអ្នកពី microphone របស់វាចំណែកនៅផ្នែកខាងមុខវិញយើងឃើញមាននៅផ្ទៃ LED ចំនួន2ដែលសម្រាប់ធ្វើការបញ្ជាទៅលើ channel ដើម្បីធ្វើការតភ្ជាប់ទៅកាន់ microphone របស់វាឬសម្រាប់ធ្វើការកំណត់ channel ដើម្បីតភ្ជាប់វាទៅកាន់ microphone wireless ដទៃទៀតក៏បានដែរចុងក្រោយនេះគឺជាកងបង្វិលសម្រាប់ធ្វើការសេរីកម្រិតសំឡេងរបស់វាហើយអ្វីដែលពិសេសនោះគឺថា microphone នេះយើងក៏អាចធ្វើការផ្លាស់ប្ដូរនៅក្បាល microphone វាក៏បានដែរបើសិនបើយើងមានបញ្ហានៅក្នុងលក្ខខណ្ឌណាមួយដូចជាការប៉ះទង្គិចឬក៏ការធ្លាក់ជាដើមដែលវាមាននៅសមត្ថភាពដែលអាចធ្វើការបញ្ជូននៅសំឡេងរបស់វាក្នុងកម្រិត 730 MHz ទៅដល់ 830 MHz ដែលមិនមាននៅសំឡេងកង់រំខាននោះឡើយនឹងជួយឲ្យសំឡេងដែលបញ្ចេញចេញមកមានភាពពិរោះងំជាង microphone មួយចំនួនទៀតហើយសម្រាប់ microphone មួយនេះវាក៏មានការធានាច្បាស់លាស់ពីក្រុមហ៊ុន Newstar ដោយផ្ទាល់ផងដែរហើយប្រសិនបើលោកអ្នកនរគ្នាមានចំណាប់អារម្មណ៍ក្នុងការយកទៅប្រើប្រាស់ជាពិសេសអ្នកដែលមានតម្រូវការក្នុងការរៀបចំនៅប្រព័ន្ធខារ៉ាអូខេក៏ដូចជាការរៀបចំនៅប្រព័ន្ធអង្គប្រជុំផ្សេងៗនិងនៅតាមបណ្ដា KTV ផងដែរលោកអ្នកនរគ្នាអាចធ្វើការពិចារណានិងជ្រើសរើសជាមួយនឹង microphone មួយនេះព្រោះថាវាមានសមត្ថភាពខ្ពស់ក្នុងការបញ្ចេញសំឡេងនិងធន់ក្នុងការប្រើប្រាស់ដូចជាការប៉ះទង្គិចផ្សេងៗហើយអ្វីទាំងអស់នេះវាគឺជា accessory មួយចំនួនដែលវាបានភ្ជាប់មកជាមួយនឹងឈុត microphone មួយនេះដូច្នេះហើយប្រសិនបើលោកអ្នកនរគ្នាកំពុងតែមានតម្រូវការក្នុងការជ្រើសរើសប្រភេទ microphone គុណភាពសំឡេងល្អនិងជួយឲ្យសំឡេងដែលយើងបញ្ចេញមកមានភាពពិរោះថែមមួយកម្រិតទៀតលោកអ្នកនរគ្នាអាចធ្វើការជ្រើសរើសជាមួយនឹង microphone wireless professional dynamic series មួយនេះបានហើយខ្ញុំនឹងដាក់ link ទំនាក់ទំនងនៅលើ caption វីដេអូមួយនេះចុងក្រោយខ្ញុំបានបារ៉ានឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់